វត្តស្នាយដង្គម ស្ថិតនៅក្បែរជើងភ្នំទឹកជប់ ឃុំអូលឹម ស្រុកទីតង ខេត្តអាំងយ៉ាង គឺជាវត្តផ្សារភ្ជាប់ជាមួយមេមីខ្មែរតាំងពីយូរយារណាស់មកហើយ ពិសេសក្នុងដំណាក់កាលតស៊ូសង្គ្រាមប្រឆាំងអាមេរិកសង្គ្រោះជាតិ ដោយសារលាក់បំពួនកម្មាភិបាលធ្វើសកម្មភាពបដិវត្ត វត្តត្រូវទម្លាក់គ្រាប់បែកគ្រាប់មីនជាច្រើនលើក រងនៅការបំផ្លិចបំផ្លាញយ៉ាងសាហាវ។ ហេតុដូច្នេះហើយ មេមីងខ្មែរក្នុងតំបន់ហៅវត្តស្នាយដង្គមនេះថាជាវត្ត B52។ ក្នុងដំណាក់កាលទសវត្សរ៍ឆ្នាំ1960 វត្តអារាមគឺជាកន្លែងលាក់បំពួនផ្គត់ផ្គង់ស្បៀងអាហារដល់កងទ័ព។ កងកម្លាំងរបស់យើងបង្អែកលើភូមិសាស្ត្រនៃជំរាលភ្នំដើម្បីលះខ្លួន គ្រាន់តែប្រតិបត្តិការនៅពេលយប់ប៉ុណ្ណោះ។ ប្រភពរស់រានសំខាន់គឺចេកនិងបាយរបស់មាមីងខ្មែរនៅភូមិភាគផ្គត់ផ្គង់ឲ្យ។ ការពីសម័យកាលនោះ គឺនិយាយពីផលប៉ះពាល់នៃបរិវេណនៃដៃវត្ត ទី1 គឺមានព្រះវិហារ គឺត្រូវបែកបាក់ខ្ទេចអស់ សំបីតែព្រះពុទ្ធរូបក៏អត់បាត់នៅប្រកេះ អត់មានប្រកេះទេ គឺមានការបាក់ដាយ ហើយនឹងប្រកេះក៏ម៉ត់អស់ហើយ។ ចំណែកជុំវិញព្រះវិហារ មានការប៉ះពាល់ទៅដោយនៃប្រជាដីនៃពុទ្ធបរិស័ទទាំងឡាយដែលកសាងជុំវិញព្រះវិហារ ក៏មានការបែកបាក់ ចាដៃខ្លះក៏រលុះបាត់បាក់ទាំងស្រុងតែម្ដង។ លោកចៅសួនពេលនោះគឺជាក្មេងជំទង់មិនទាន់ពេញវ័យ បានឆាប់ឈួលដោយសេចក្តីស្អប់ខ្ពើមអាមេរិកដែលបានបំផ្លិចបំផ្លាញភូមិស្រុករបស់ខ្លួន ដោយបានឃើញផ្ទាល់ភ្នែកនៅសមរភូមិដ៏សាហាវ ដោយយន្តហោះទម្លាក់ B52 ចុះមកលើតំបន់ភូមិស្រុក ម្ល៉េះហើយគាត់សម្រេចចិត្តចូលរួមបដិវត្តរួមជាមួយពូពូបងបងរបស់យើង។ ពីដមប្រហើតខ្មន់ផងបេណាំហាយមួយទម្លាក់យកទៅអស់ កណ្ដាធ្លាក់ទៅក្រៅស្រែវើលនោះក៏បោសដែរ កម្លាំងវាខ្លាំងណាស់ពីចំណិននោះហើយ។ យើងបានដល់បានឯករាជ្យនឹងមកវិញនឹង យកតាចិត្តតែខំកសាងឡងវិញឲ្យមើនកសាងខាងពុទ្ធសាសនា កុំឲ្យបាត់បង់។ ហើយពីសម័យនោះ នៅដៃវត្តបេណាំហាយនឹង គឺថាលេខ1លង ជាអ្នកឆ្លងកាត់សម័យតស៊ូសង្គ្រាម128ថ្ងៃ128យប់នៅលើភ្នំទឹកជប់ លោកចៅផុងស្នាក់នៅឃុំអាំងទឹក ស្រុកត្រីតង នៅតែចងចាំយ៉ាងច្បាស់អនុស្សាវរីយ៍អំពីការរួមចំណែករបស់ព្រះសង្ឃនិងពុទ្ធបរិស័ទខ្មែររបស់វត្ត B52។ ក្នុង128ថ្ងៃនោះពិបាកមែន ប៉ុន្តែពេលយប់តែនាំគ្នាចាញ់មកក្រៅ មករកដែលអង្គនៅវត្តនៅភូមិ មកពីប្រជាជនគេឃើញទឹកចិត្តយើងតស៊ូមិនខ្លាចឆ្លាប់ដើម្បីប្រជារាស្ត្រម្នេះហើយ គេចេះតែត្រឹមត្រូវ គេផ្ដល់ដែលបន្តិចបន្តួចឲ្យយើង ទោះបីខ្វះខាតក៏ដោយ ក៏គេផ្ដល់ឲ្យយើងហូបដែរ បាទ ដើម្បីយើងតស៊ូយកជ័យជំនះ។ វត្ត B52 បានបំផ្លាញទាំងស្រុងដោយក្របបែក B52 ប្រកេះរបស់ព្រះពុទ្ធបដិមាបានបាក់អស់។ ក្រោយមករដ្ឋយើងបានជួសជុលឡើងវិញ។ សង្គ្រាមបានកន្លងផុតទៅហើយ ពុទ្ធសាសនិកជននៅចំណុះជើងវត្ត B52 បានរួមដៃគ្នាកសាងតំបន់ដីដែលធ្លាប់បំផ្លិចបំផ្លាញឡើងវិញ ប៉ុន្តែរឿងវីរភាពទឹកចិត្តស្នេហាជាតិរបស់មាមីងខ្មែរនៅតំបន់ភ្នំ7 នៅតែជាមេរៀនដ៏មានតម្លៃសម្រាប់កូនចៅជំនាន់ក្រោយជានិច្ចនិរន្តរ៍។